ជនដែលតែងតែគ្រប់គ្រងខ្ញុំកន្លងមកបាទថ្ងៃនេះគឺយើងមានដំណឹងពិសេសប្រាប់ទៅទស្សនិកជនទាំងអស់គ្នាបាទយើងនឹងធ្វើសន្និសីទពិសេសមួយនៅពេលវេលាខាងមុខតាក់ទងនឹងវិស័យអប់រំនិងការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈផងដែរបាទខ្ញុំដឹងថាកន្លងមកគឺទស្សនិកជនតែងតែចោទសំណួរមកខ្ញុំជាច្រើនតាក់ទងនឹងតើយើងជ្រើសវគ្គសិក្សាយ៉ាងម៉េចទៅដើម្បីឲ្យបានរៀនទៅយើងឆាប់បានសម្រេចគោលដៅក្នុងអាជីពការងារក៏ដូចជារៀនទៅដើម្បីបំពេញសមត្ថភាពយើងក្នុងនាមយើងជានាយកក្រុមហ៊ុនក្នុងនាមយើងជាអ្នករស់ស៊ីជាថ្នាក់ដឹកនាំក៏ដូចជាការរៀបចំផែនការក្នុងជីវិតផងដែរបាទអញ្ចឹងសន្និសីទពិសេសដែលនឹងចាប់ផ្ដើមធ្វើនៅពេលខាងមុខនោះគឺនឹងឆ្លើយសំណួរទាំងអស់ហ្នឹងបាទអញ្ចឹងសង្ឃឹមថាបានជួបគ្នាក្នុងកម្មវិធីសន្និសីទពិសេសនៅពេលខាងមុខនោះហើយខ្ញុំនឹងឆ្លើយសំណួរទាំងអស់ហ្នឹងបាទអញ្ចឹងកុំឲ្យបាត់បង់ឱកាសដែលជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនេះបាទអញ្ចឹងយើងជួបគ្នានៅពេលខាងមុខនៅពេលវេលាសន្និសីទពិសេសខាងមុខនេះផងដែរបាទសូមអរគុណ